សន្និសិទជាតិស្ដីពីកំណែទម្រង់វិមជ្ឈការនិងវិសាហមជ្ឈការមេរៀនបទពិសោធន៍បញ្ហាប្រឈមនិងចក្ខុវិស័យអនាគតបានរៀបចំឡើងដោយគណៈកម្មាធិការជាតិសម្រាប់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិកោជោអបរយៈពេល2ថ្ងៃនាថ្ងៃទី21ដល់ថ្ងៃទី22ខែកុម្ភៈឆ្នាំ2018នៅមជ្ឈមណ្ឌលសន្និបាតកោះពេជ្ររាជធានីភ្នំពេញបានប្រពៃពិធីបិទជាផ្លូវការដោយបានការអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានគណៈកម្មាធិការជាតិសម្រាប់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិបានមានប្រសាសន៍ថាសន្និសិទជាតិនេះមានគោលបំណងផ្សព្វផ្សាយអំពីសមិទ្ធផលនានានៃការអនុវត្តគោលនយោបាយកំណែទម្រង់វិមជ្ឈការនិងវិសាហមជ្ឈការដែលសម្រេចបានក្នុងរយៈពេល2ទសវត្សរ៍កន្លងមកនិងផ្ដល់ឱកាសឲ្យមានការជជែកពិភាក្សាលើមេរៀនបទពិសោធន៍បញ្ហាប្រឈមនិងទិសដៅរយៈពេលវែងទៅអនាគតនៃកំណែទម្រង់នេះព្រមទាំងពិភាក្សាលើផែនការស្មារតីនិងថវិកាឆ្នាំ2018របស់កោជោអបដែលជាផែនការឆ្នាំទី1នៃការអនុវត្តផែនការអនុវត្តរយៈពេល3ឆ្នាំដំណាក់កាលចុងក្រោយនៃកម្មវិធីជាតិសម្រាប់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យថ្នាក់ក្រោមជាតិរបស់រាជរដ្ឋាភិបាលសម្ដេចក្រឡាហោមបានមានប្រសាសន៍ថាសន្និសិទជាតិនេះមានអ្នកចូលរួមប្រមាណជាង 2,700 នាក់ដែលជាសមាជិកកោជោអបរដ្ឋមន្ត្រីប្រធានស្ថាប័នពាក់ព័ន្ធប្រធានក្រុមការងារបច្ចេកទេសវិមជ្ឈការនិងវិសាហមជ្ឈការនិងអគ្គនាយកនៃអគ្គនាយកដ្ឋានពាក់ព័ន្ធនានារបស់ក្រសួងស្ថាប័នប្រធានក្រុមប្រឹក្សាអភិបាលរាជធានីខេត្តក្រុងស្រុកខណ្ឌនិងមេឃុំចាស់សង្កាត់ទាំងអស់ប្រធានមន្ទីរអង្គភាពជំនាញរាជធានីខេត្តនិងតំណាងស្ថានទូតដៃគូអភិវឌ្ឍន៍និងអង្គការសង្គមស៊ីវិលពាក់ព័ន្ធនានាក្នុងរយៈពេល2ថ្ងៃកន្លងមកនេះសន្និសិទជាតិបានដំណើរការដោយមានការធ្វើសេចក្តីរាយការណ៍អំពីវឌ្ឍនភាពនិងបញ្ហាប្រឈមនៃការអនុវត្តកំណែទម្រង់វិមជ្ឈការនិងវិសាហមជ្ឈការនិងកិច្ចការអតិភិបនានាដែលត្រូវបន្តអនុវត្តក្នុងរយៈពេល3ឆ្នាំដំណាក់កាលចុងក្រោយនៃកម្មវិធីជាតិគឺពីឆ្នាំ2018ដល់ឆ្នាំ2020សម្ដេចក្រឡាហោមបានមានប្រសាសន៍បន្តថាកំណែទម្រង់វិមជ្ឈការនិងវិសាហមជ្ឈការត្រូវបានផ្ដើមរៀបចំដឹកនាំគ្រប់គ្រងដោយរាជរដ្ឋាភិបាលផ្អែកតាមបរិបទនយោបាយសេដ្ឋកិច្ចសង្គមគិច្ចនិងវប្បធម៌របស់កម្ពុជាកម្មវិធីកំណែទម្រង់នេះត្រូវបានរៀបចំនិងអនុវត្តតាមដំណាក់កាលដោយមានការអញ្ជើញចូលរួមពីក្រសួងស្ថាប័នរដ្ឋបាលថ្នាក់ក្រោមជាតិដៃគូអភិវឌ្ឍន៍អង្គការសង្គមស៊ីវិលផ្នែកឯកជននិងអ្នកពាក់ព័ន្ធនានាក្នុងរយៈពេល72ទសវត្សរ៍កន្លងមកនេះរាជរដ្ឋាភិបាលបានផ្ទេរថវិកាសរុបប្រមាណជាង 2,000 លានដុល្លារទៅឲ្យរដ្ឋបាលថ្នាក់ក្រោមជាតិក្នុងការចាត់ចែងប្រើប្រាស់សម្រាប់ការផ្តល់សេវាសាធារណៈនិងការអភិវឌ្ឍមូលដ្ឋានផ្អែកលើធនធានទាំងនេះថ្នាក់ក្រោមជាតិបានអនុវត្តគម្រោងហេដ្ឋារចនាសម្ព័ន្ធរូបវន្តខ្នាតតូចជាច្រើនដូចជាផ្លូវលំជនបទប្រព័ន្ធស្រោចស្រពសំណង់អនាម័យជនបទសំណង់គ្រប់គ្រងទឹកស្អាតនិងសំណង់ផ្សេងៗទៀតដូចជាអគារសាលារៀនអគារសុខាភិបាលអគារសង្គមសំណង់ផ្សារនិងសំណង់សម្រាប់ការពារទឹកជំនន់បណ្ដាញបង្ហូរសំណល់រាវតាមទីប្រជុំជនជាដើមនិងគម្រោងមិនមែនហេដ្ឋារចនាសម្ព័ន្ធជាច្រើនដែលពាក់ព័ន្ធនឹងការលើកកម្ពស់ការផ្តល់សេវាសង្គមនានាដូចជាអនាម័យជនបទការគាំពារមាតានិងទារក gender ការទប់ស្កាត់អំពើហិង្សាក្នុងគ្រួសារការចងក្រងសហគមន៍តាមមូលដ្ឋានដើម្បីលើកស្ទួយផលប្រយោជន៍របស់ក្រុមជនងាយរងគ្រោះគម្រោងបង្កើនប្រាក់ចំណូលលក្ខណៈគ្រួសារនិងគម្រោងអភិវឌ្ឍធនធានធម្មជាតិជាដើម
ទោះបីកំណែទម្រង់នេះមានការវិវត្តទៅមុខជាលំដាប់ស្របតាមដំណាក់កាលនីមួយៗដោយបានកំណត់ក្នុងកម្មវិធីជាតិរួមជាមួយនឹងការបង្កើតបាននៅសមិទ្ធផលជាច្រើនគួរឲ្យកត់សម្គាល់ក៏ដោយក៏បច្ចុប្បន្នកំណែទម្រង់នេះបាននឹងកំពុងឈានចូលដល់ដំណាក់កាលកាន់តែស៊ីជម្រៅនិងសំញាំទាំងក្នុងកិច្ចការនយោបាយនិងបច្ចេកទេសដែលទាមទារឲ្យបន្តពង្រឹងការបដិញ្ញាចិត្តខាងនយោបាយក្នុងរាជរដ្ឋាភិបាលទាំងមូលនិងការពង្រឹងកិច្ចសហការការចូលរួមនិងការគាំទ្រឲ្យកាន់តែខ្លាំងក្លាបន្ថែមទៀតក្នុងការបន្តអនុវត្តកិច្ចដំណើរការកំណែទម្រង់ក្នុងដំណាក់កាលទី3របស់រាជរដ្ឋាភិបាលដើម្បីធានាឲ្យប្រព័ន្ធគ្រប់គ្រងនៅរដ្ឋបាលថ្នាក់ក្រោមជាតិកាន់តែមានប្រសិទ្ធភាពកាន់តែឆ្លើយតបនិងកាន់តែមានគណនេយ្យភាពក្នុងការផ្តល់សេវាសាធារណៈនិងការអភិវឌ្ឍសេដ្ឋកិច្ចមូលដ្ឋានចូលរួមចំណែកកាត់បន្ថយភាពក្រីក្រនិងលើកកម្ពស់គុណភាពជីវិតរបស់ប្រជាពលរដ្ឋថ្លែងសន្និកថាគន្លឹះនឹងផ្ដល់អនុសាសន៍បិទសន្និសីទជាតិក្រៅប្រធានបទកំណែទម្រង់វិមជ្ឈការនិងវិសហមជ្ឈការមេរៀនបបិសោតបញ្ហាប្រឈមនិងចាក់ខុសវិស័យទៅអនាគតសម្ដេចដេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍សម្ដែងនៃការវិតម្លៃខ្ពស់និងកាត់សរសើរចំពោះលទ្ធផលដែលអង្គសន្និសីទសម្រេចបានក្នុងរយៈពេល2ថ្ងៃមកនេះសម្ដេចដេជោនាយករដ្ឋមន្ត្រីបានមានប្រសាសន៍បន្តថាចក្ខុវិស័យដែលសម្រេចបានពីសន្និសីទនេះនឹងរួមចំណែកយ៉ាងសំខាន់ក្នុងការជួយដល់ការពង្រឹងប្រសិទ្ធភាពការងារក្រោមប្រធានបទកំណែទម្រង់វិមជ្ឈការនិងវិសហមជ្ឈការមេរៀនបបិសោតបញ្ហាប្រឈមនិងចក្ខុវិស័យទៅអនាគតជាមួយនឹងសន្តិកថាគន្លឹះនោះដែរសម្ដេចដេជោនាយរដ្ឋមន្ត្រីមានប្រសាសន៍ប្រមានធ្ងន់ធ្ងរថានៅក្នុងអាណត្តិទី6ខាងមុខសម្ដេចនឹងមិនផ្ដល់ឱកាសដល់រដ្ឋមន្ត្រីណាមួយដែលមិនសកម្មនឹងការងារនិងមិនគិតពីផលប្រយោជន៍របស់ប្រជាជននៅតាមមូលដ្ឋានព្រមទាំងស្នើឲ្យបង្កើតឡើងនូវក្រុមតាមដានការងាររបស់រដ្ឋមន្ត្រីក្នុងការអនុវត្តការងារតាមក្រសួងស្ថាប័ននីមួយនីមួយជាមួយនឹងប្រសាសន៍លើកឡើងនោះសម្ដេចដេជោនាយរដ្ឋមន្ត្រីបានស្នើឲ្យសម្ដេចក្រឡាហោមសុខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបង្កើតឡើងនូវគណៈកម្មការមួយសម្រាប់ការតាមដានការងាររបស់រដ្ឋមន្ត្រីតាមក្រសួងស្ថាប័ននានាដើម្បីឲ្យរដ្ឋមន្ត្រីរបស់យើងបំពេញការងារពិតប្រាកដក្នុងការបម្រើសង្គមពិតប្រាកដតេតិនទៅនឹងប្រសាសន៍លើកឡើងនោះសម្ដេចដេជោនាយរដ្ឋមន្ត្រីមានប្រសាសន៍យ៉ាងដូចនេះថាខ្ញុំបានធ្លាប់បានលើកហើយបញ្ហាពាក់ព័ន្ធជាមួយនឹងបញ្ហាការប្រតិភូកម្មអំណាចឬក៏ការផ្ទេរអំណាចឬក៏ការបែងចែកមុខងារបញ្ហាសំខាន់គឺវាស្ថិតនៅត្រង់ថាតើប្រធានស្ថាប័ននីមួយៗនោះស្ម័គ្រចិត្តដើម្បីនឹងធ្វើកិច្ចការងារនេះឬអត់បញ្ហាសំខាន់ដំបងយើងជាគេគឺនៅទីនេះបានបញ្ជាក់នៅខាងដើមដែលខ្ញុំបញ្ជាក់នៅខាងដើមថាដំណើរការនៃការផ្ទេរមុខងារនិងធនធានមានការយឺតយ៉ាវនៅឡើយប៉ុន្តែចំណុចនេះវាអមដោយចំណុចទី2ក៏ដោយសារតែធនធានមនុស្សនៅថ្នាក់ក្រោមជាតិមានសមត្ថភាពនៅមានកម្រិតអ្វីដែលខ្ញុំចង់និយាយសម្ដៅនោះគឺនៅត្រង់ថាខ្ញុំមិនចង់បានអ្វីក្រៅទៅពីអស់លោកអនុវត្តច្បាប់តែប៉ុណ្ណោះព្រោះកន្លងទៅនេះក៏មានការសង្កេតឃើញថាស្ថាប័នមួយចំនួនឬក៏អាជ្ញាធរថ្នាក់ក្រោមជាតិមួយចំនួនមិនទាន់អនុវត្តច្បាប់នៅឡើយទេគឺនៅអនុវត្តបទបញ្ជានៅឡើយដែរដូចជាបញ្ហាលេចឡើងការពុតច្បាប់បានអនុវត្តឲ្យស្ថាប័ននោះអនុវត្តភារកិច្ចរបស់ខ្លួន
ប៉ុន្តែខ្លួនបែរជាមិនបានអនុវត្តនៅភារកិច្ចនោះទេលោកត្រាតែមានបទបញ្ជាពីនាយករដ្ឋមន្ត្រីទៅបានធ្វើបើដូច្នោះមានការចាំបាច់ដើម្បីនឹងបង្កើតឡើងនៅស្ថាប័នឬក៏ក្របខណ្ឌគតិយុត្តសម្រាប់ស្ថាប័ននីមួយនីមួយធ្វើអ្វីទៅត្រង់នេះដែលខ្ញុំសូមធ្វើការរំលឹកដាស់តឿនសាជាថ្មីម្ដងទៀតសូមឯកឧត្តមលោកជំទាវដែលជាប្រធានស្ថាប័នធ្វើការខិតខំហើយនេះក៏ខ្ញុំសូមបញ្ជាក់ថាកំណែទម្រង់នៅក្នុងដំណាក់កាលនៃរដ្ឋសភានីតិកាលទី6នៅពេលខាងមុខក៏ជាផ្នែកមួយនៃលក្ខខណ្ឌដើម្បីពិនិត្យមើលតើស្ថាប័នណាទៅមុខស្ថាប័នណាមិនទៅមុខរដ្ឋមន្ត្រីណាធ្វើកើតរដ្ឋមន្ត្រីណាធ្វើមិនកើតផងដែរនេះជាចំណុចដែលខ្ញុំគួរតែត្រូវបានរំលឹកព្រោះប្រសិនបើគ្មានឆន្ទៈទេអោបកសោបការងារនៅថ្នាក់កណ្ដាលតើអ្វីទៅដែលយើងដោះស្រាយត្រូវដោះស្រាយបានហើយក្នុងពេលជាមួយគ្នារដ្ឋបាលថ្នាក់ក្រោមជាតិមិនចូលរួមអនុវត្តទៀតនោះវាមិនខុសពីអាឡានកាត់អាឡានតត្រង់នោះទេនៅពេលដែលវាចាប់ផ្ដើមច្បាប់របស់យើងមានហើយតែ16ម៉ែត្រប៉ុន្តែអស់លោកបដោយឲ្យបង្កើតឡើងនៅស្ថានភាពលើសពី16ម៉ែត្រដល់ទៅមិនអនុវត្តច្បាប់បែរជារួមចាំការអនុវត្តបទវិជាតើនេះជាអ្វីខ្ញុំមិនចង់បានឲ្យការអនុវត្តបទវិជាទេការអនុវត្តច្បាប់ទើបវាអាចដំណើរការបានត្រឹមត្រូវជាងហើយរឿងរ៉ាវទាក់ទងជាមួយនឹងបញ្ហាដំណើរការប្រជាធិបតេយ្យតាមរយៈវិមជ្ឈការនិងវិសាមជ្ឈការមិនមែនជាបញ្ហាថ្មីថ្មោងសម្រាប់យើងទេយើងបានធ្វើកិច្ចការងារនេះហើយម្យ៉ាងទៀតបើខ្ញុំរំលឹកបន្តិចអំពីទសវត្ស80ប្រហែលជាអស់លោកបានដឹងថាអំណាចថ្នាក់មូលដ្ឋាននៅពេលនោះប្រសិនបើពេលនោះមិនឲ្យអំណាចទៅថ្នាក់មូលដ្ឋានខ្លាំងទេប្រហែលជាពួកប៉ុលពតវាយយកបណ្ដាខេត្តទាំងអស់វាយយកបណ្ដាខេត្តទាំងអស់តម្រង់ប៉ុន្តែពេលនោះអំណាចនៅថ្នាក់មូលដ្ឋានខ្លាំងថ្នាក់តម្រង់ណាស់គឺតបបញ្ជានៅក្នុងដៃហើយក៏មានលទ្ធភាពមិនមែនត្រឹមដូចឥឡូវខូចផ្លូវបន្តិចបន្តួចស្អីក៏ថ្នាក់កដាស្អីក៏ថ្នាក់កដាអស់លោកមិនក្រន់តែអាសបុកផ្លូវមន់ណាក៏លុកបន្តិចបន្តួចហ្នឹងក៏មិនព្រមជួសជុលទេរងចាំក្រសួងសាធារណការប៉ុន្តែពេលសម័យនៃសង្គ្រាមក្នុងទសវត្ស80ខ្មែរក្រហមវាយដាច់ស្ពានត្រឹម20 30ម៉ែត្រគឺវាយដាច់មួយថ្ងៃពីរថ្ងៃស្ពានត្រូវជួសជុលឡើងវិញมันកើនពេលក៏មិនមែនស្ពានបេតុងទេតែស្ពានឈើក៏ដំណើរការដឹកជញ្ជូនបានដែរអញ្ចឹងទេនេះជាបទពិសោធន៍ដែលយើងធ្លាប់មានបន្ថែមពីដោតបទពិសោធន៍ថ្មីថ្មីបន្ថែមទៀតឥឡូវនេះស្ថានភាពវាបានផ្លាស់ប្ដូរហើយប៉ុន្តែការផ្លាស់ប្ដូរទេទៅមូលហេតុអ្វីបានជារឿងនេះរុញវាមិនទៅអញ្ចឹងចំណុចនេះខ្ញុំសូមបញ្ជាក់សារជាថ្មីសូមប្រធានស្ថាប័នទាំងអស់ប្រញាប់ប្រញាល់ធ្វើកិច្ចការទាំងឡាយដែលនៅក្នុងក្របខណ្ឌនៃគណៈកម្មការ
ដំណើរការប្រជាធិបតេយ្យត្រកោដំណាក់វិមជ្ឈការនិងវិសាមញ្ញការនេះតែបានណែនាំក្នុងរយៈពេលកន្លងទៅឲ្យមានការបន្តទៅមុខទៀតកុំរងចាំតែបត់បញ្ជាឲ្យបានធ្វើនោះរឿងនេះគឺជារឿងដែលយើងត្រូវបន្តខិតខំជាមួយគ្នាគ្មានជោគជ័យណាមួយដែលខ្វះការចូលរួមគ្មានជោគជ័យណាមួយដែលអ្នកទទួលខុសត្រូវមិនព្រមផ្តល់ឱកាសឲ្យអ្នកដទៃចូលរួមហើយគិតតែអោបកោសោបការងារនៅឯថ្នាក់កណ្តាលវាវែងឆ្ងាយណាស់លោកដៃពីទីក្រុងភ្នំពេញទៅកាន់មូលដ្ឋាននោះពិតមែនហើយមានកិច្ចការខ្លះវាជាកិច្ចការអធិបតេយ្យគឺហៅសេវាអធិបតេយ្យដែលថ្នាក់ជាតិត្រូវគ្រប់គ្រងក៏ប៉ុន្តែកិច្ចការជាច្រើនដែលរុញទៅឲ្យថ្នាក់ក្រោមជាតិត្រូវធ្វើវាមានប្រសិទ្ធភាពច្រើនជាង